បាទសូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីជាអ្នកប្រិយមិត្តជាទីគោរពនឹងប្រិយស្វាគមន៍មកកាន់កម្មវិធី Vice King Power Volleyball នៅក្នុងថ្ងៃសុក្រទី16ខែឧសភាឆ្នាំ2025ហើយថ្ងៃនេះគឺជាខួបលើកទី80នៃថ្ងៃកំណើតនគរបាលជាតិកម្ពុជា16ឧសភា1945 2025បាទការប្រកួតជួយចិត្តនេះសប្តាហ៍នេះការប្រកួត Wheeler 3ស្មើតែម្ដងបាទរំចាំទាំងអស់គ្នាអរគុណចំពោះម្ចាស់គ្រប់គ្រងនៅក្នុងកម្មវិធីដោយភេសជ្ជៈប្រកម្លាំង Viking ទឹកក្រូច Ice Cola ភេសជ្ជៈ Express ទឹកពិសាកម្ពុជានិងដាស8ម៉ោងកុំឲ្យខាត់ពីយូរសូមគ្រប់ជារីករាយទស្សនានៅការប្រកួតតែស្រង់ដូចតទៅលោកលោកស្រីនិងកញ្ញាប្រិយមិត្តជាទីមេត្រីសូមរីករាយទស្សនាការប្រកួតសិទ្ធទី1អ្នករាប់រោមស្វីដបងគេស្វីជិមទីម៉ាត់ឆ្វេងបាទត្រៀមចាប់ផ្ដើមតែម្ដងបាទទៅហើយ នៅមើល5ចាញ់តង់ទៅ គេប្រកាសប៉ះស្វីហើយណែបាទចូលកញ្ញាំអាយ៉ាតម្លាក់បាសេហើយមកឆ្វេងជុំចេញក្រៅបាទដូរបានខានមកឆ្វេងបាទបន្ទុក1-0បាទឥឡូវនេះស្វីចំពីមកឆ្វេងបន្ទុក1-0ទៅហើយបាទចូលកញ្ញាំប៉ាសេឲ្យម៉ាត់ឆ្វេងជ្រុកដៃចប់ដៃកលើបាទហើយបន្ទុកបានខានម៉ាត់ឆ្វេងដូរ1-0ដដែល ចប់សិទ្ធទី1បានបញ្ចប់សិទ្ធិបន្តទស្សនាកម្មសូមគ្រប់ជឿរីកទស្សនាកម្មគុសិទ្ធិទី2ដល់ទៅស្វីចំពីបាត់ឆ្វេងចូលកញ្ញាំប៉ាសេឲ្យម៉ាត់ឆ្វេងងាកមួយសបវិញចូលកញ្ញាំប៉ាសេឲ្យម៉ាត់ឆ្វេងងាកសបវិញចូលបាត់ហើយប៉ះចំបលេទៅហើយអត់មានការបលេលឡាយទេបាទឥឡូវនេះបន្ទូដូរបរិខាម៉ាត់ឆ្វេងបាទឥឡូវនេះស្វីជា2ម៉ាត់ឆ្វេងបន្តទៀតទៅហើយតប្លោះកន្លែងណាទៅហើយស្វីទៅហើយផ្ទះសំណាញ់បលេទៅហើយឥឡូវដូរបានទៅខាងមកឆ្វេងបន្តបន្ទុដូរដដែលបាទទៅហើយត្រឡប់បន្លែងណាចេះអូលើសំណាញ់ទៀតបន្ទុបានទៅខាងមកឆ្វេងបាទដល់សប្តាហ៍នេះនៅក្នុងកម្មវិធី Vice Skip Pop របស់ Volleyball បានជួយចូលមកដល់ទីបញ្ចប់ជួបគ្នានៅថ្ងៃសុក្រសប្តាហ៍ក្រោយសម្រាប់ពេលនេះសូមអរគុណសូមជម្រាបលា។